សូមស្វាគមន៍មកកាន់ Cambodia Flash News អន្តរជាតិអាកម្បាំងដ៏ចាក់ស្រេះជុំវិញការបាត់យន្តហោះ MH370 របស់ក្រុមហ៊ុនអាកាសចរម៉ាឡេស៊ីទំនងជានឹងត្រូវបានរកឃើញនៅក្នុងពេលឆាប់ៗនេះបន្ទាប់ពីអ្នករករកជនជាតិអង់គ្លេសបានចាប់រលកសញ្ញាអាកម្បាំងដែលគេជឿថាវាជាជំហានចុងក្រោយនៅក្នុងការស្វែងរកយន្តហោះ MH370 បន្ទាប់ពីវាបានបាត់បង់អស់រយៈពេល10ឆ្នាំកន្លងមកហើយការដាក់ពង្រាយមីក្រូហ្វូនដែលជាប្រភេទអ៊ីដ្រូហ្វូនក្រោមទឹកបានចាប់រលកសញ្ញាមួយដែលគេសង្ស័យថា MH370 ដែលត្រូវបានធ្លាក់កាលពីថ្ងៃទី8ខែមីនាឆ្នាំ2014ជាមួយនឹងអ្នកដំណើរជាង200នាក់រលកសញ្ញាដែលគេចាប់បានដោយអ្នកស្រាវជ្រាវមកពីទីក្រុងខាឌីហ្វគឺជាសម្លេងដែលមានរយៈពេល6វិនាទីនេះបើយោងទៅតាមសេចក្តីរាយការណ៍បានឲ្យដឹងថាការធ្វើតេស្តនឹងត្រូវបានអនុវត្តបន្ថែមទៀតដើម្បីកំណត់ថាតើសម្លេងដែលមីក្រូហ្វូនបានកត់ត្រានោះអាចនាំផ្លូវទៅកាន់កន្លែងដែលយន្តហោះធ្លាក់ឬមួយយ៉ាងណាយន្តហោះ MH370 របស់ក្រុមហ៊ុនអាកាសចរម៉ាឡេស៊ីដែលមានអ្នកដំណើរ239នាក់ត្រូវបានគេជឿថាអស់សាំងហើយបានធ្លាក់ចូលទៅក្នុងមហាសមុទ្រឥណ្ឌាបន្ទាប់ពីវាបានហោះចេញពីផ្លូវហោះហើរដែលបានកំណត់ពីទីក្រុងកូឡាឡាំពួរទៅកាន់ទីក្រុងប៉េកាំងដោយមិនដឹងពីមូលហេតុច្បាស់លាស់នោះទេបើទោះជាមានការស្វែងរកគ្រប់ទិសទីលើផ្ទៃសមុទ្រ 46,332 ម៉ៃដោយអាជ្ញាធរមកពីជុំវិញពិភពលោកក៏ដោយក៏កន្លែងដែលយន្តហោះធ្លាក់នៅតែជាអាចកំាំងដល់ចាក់ស្រេះនៅក្នុងរយៈពេល10ឆ្នាំចុងក្រោយនេះបំណែកខ្លះៗរបស់យន្តហោះត្រូវបានគេប្រទះឃើញចាប់តាំងពីពេលនោះមកហើយពីចចាមអារាមមួយចំនួនក៏លេចឡើងជុំវិញការធ្លាក់យន្តហោះអាចកំបាំងប៉ុន្តែគ្មាននរណាម្នាក់ដឹងច្បាស់នោះទេក្រៅពីការដាក់ការសង្ស័យសំហេតុផលរៀងៗខ្លួនអំពីហេតុការណ៍អាចកំបាំងដែលបានកើតឡើងចំពោះយន្តហោះ Boeing 777ជើងហោះហើរ MH370 នៅក្នុងសប្តាហ៍គម្រប់ខួបលើកទី10ឆ្នាំនៃការបាត់បង់យន្តហោះ Boeing 777ជើងហោះហើរ MH370 នៅដើមឆ្នាំនេះរដ្ឋាភិបាលម៉ាឡេស៊ីបានលើកទឹកចិត្តដល់ការស្វែងរកជាថ្មីក្រោមគម្រោងរកមិនឃើញមិនគិតថ្លៃនៅឯឆ្នេរសមុទ្រអូស្ត្រាលីប៉ុន្តែមិនទទួលបានជោគជ័យនោះទេចំណុចចាប់ផ្ដើមសម្រាប់អ្នករករកមកពីទីក្រុងខាឌីហ្វបានសន្មតថាយន្តហោះទម្ងន់200តោនដូចជា Boeing 777 MH370នឹងបញ្ចេញរលកថាមពលដូចជាធ្វើឲ្យរំជួយដីនៅបាតសមុទ្រប្រសិនបើវាធ្លាក់នៅក្នុងល្បឿន200ម៉ែត្រនៅក្នុងមួយវិនាទីរលកថាមពលដែលហៅថា kinetic នេះនឹងចេះចេញជាសំឡេងល្មមអាចថតបានដោយមីក្រូហ្វូនក្រោមទឹកដែលមានចម្ងាយរាប់ពាន់ម៉ាយចាប់ពីស្ថានីយ៍ប្រតិបត្តិការ Cape Levin ភាគខាងលិចអូស្ត្រាលីនិងនៅក្នុងទឹកដីអង់គ្លេសចាប់ពី Diego Garcia គឺវាគ្រប់គ្រាន់សម្រាប់ចាប់រលកសញ្ញាបែបនេះបានស្ថានីយ៍ប្រតិបត្តិការ Cape Levin នេះបានបង្កើតឡើងដើម្បីស្វែងរកការបំពេញណាមួយទៅលើសន្ធិសញ្ញា55ការសាកល្បងនុយក្លេអ៊ែរគ្រប់ជ្រុងជ្រោយស្ថានីយ៍ប្រតិបត្តិការនេះបានចាប់រលកសញ្ញាមានរយៈពេលត្រឹមតែប៉ុន្មាននាទីប៉ុណ្ណោះគឺវាជារលកសញ្ញារយៈចម្ងាយឆ្ងាយពីកន្លែងដែលតាក់ទងគ្នាជាមួយនឹងរ៉ាដាចុងក្រោយរបស់យន្តហោះនៅមុនពេលដែលវាបានធ្លាក់អ្នករករកវិជ្ជបណ្ឌិតយូសាម៉ាខាឌរីបានប្រាប់ទីភ្នាក់ងារ Telegraph ថារលកសញ្ញាដែលទើបតែនឹងចាប់បាននៅក្នុងថ្មីថ្មីនេះនៅក្នុងចន្លោះពេលដែលយន្តហោះអាចត្រូវបានធ្លាក់គឺត្រូវបានវាថតសម្លេងទុកនៅស្ថានីយ៍ Cape Levin ដែលគេអាចចោទជាសំណួរអំពីប្រភពដើមនៃរលកសញ្ញានេះតែអ្នកគិតថាអាចកំបាំងរបស់ Boeing 777 MH370 នឹងត្រូវបានគេដោះស្រាយដែរឬទេចម្លើយវិជ្ជបណ្ឌិតខាត្រីដែលជាអ្នកជំនាញខាងគណិតវិទ្យាបាននិយាយថាខណៈពេលដែលរលកសញ្ញាត្រូវបានត្រួតពិនិត្យនោះគេមិនត្រូវសន្និដ្ឋានថាវាទំនងឬមិនទំនងដោយសារអ៊ីដ្រូហ្វូនចាប់បានរលកសញ្ញាដ៏រសើបដែលតាក់ទងនឹងការធ្លាក់ Boeing 777 MH370 នៅក្នុងមហាសមុទ្រនោះទេក្រុមការងាររបស់គាត់គិតថា
ការរុករកបន្ថែមទៅលើរលកសញ្ញាដែលបានរកឃើញថ្មីថ្មីដែលអាចឈានទៅដល់ការដោះស្រាយអាចកំបាំងនៃការធ្លាក់ Boeing 777 MX370 បានដោយដែល Interphone ធ្លាប់បានជួយកំណត់ទីតាំងរបស់ AOA សែនជាន់ដែលជានាវាមួយទឹករបស់កងទ័ពជើងទឹកអាហ្សង់ទីនដែលត្រូវបានគេរកឃើញនៅបាតសមុទ្រនៃមហាសមុទ្រអាត្លង់តិចមួយឆ្នាំបន្ទាប់ពីវាបានផ្ទុះនិងបាត់ខ្លួនអរគុណសម្រាប់ការតាមដាន Cambodia Flash News អន្តរជាតិ។